ហើយសូមខ្មែរទាំងឡាយខ្មែរទាំងឡាយកុំអត់ភ្លេចប្រវត្តិសាស្ត្រសូមខ្មែរទាំងឡាយរួមទាំងយុវជនទាំងអស់គ្នាសូមចូលរួមថែរក្សាមេត្តាភូមិដ៏ជាទីស្រឡាញ់នេះឲ្យភូមិវងនៅត្រឹមបណ្ចោះមានសិទ្ធិសញ្ញាមួយរវាងបារាំងសៀមនៅឆ្នាំ1904សៀមបានប្រគល់តាមសិទ្ធិសញ្ញានោះសៀមបានប្រគល់ខេត្តទាំងឡាយដែលនៅត្រើយខាងកើតទន្លេមេគង្គនេះជាសិទ្ធិសញ្ញាដំបូងដែលបារាំងដែលសៀមទទួលស្គាល់អាណាព្យាបាលបារាំងនៅឆ្នាំ1867យើងឃើញថានៅឆ្នាំ1904សៀមបានប្រគល់ខេត្តទាំងអស់ដែលសៀមដណ្ដើមយកទៅកាន់កាប់នៅត្រើយខាងកើតទន្លេមេគង្គមានទឹកឆ្លងលើមានព្រះវិហារជាដើមពេលនោះហើយតែព្រះវិហារថាបណ្ដឹងទឹកនៃខ្មែរវិញជំនួសនៅព្រះវិហារក្រោយទៀតគឺកណាចង់និយាយចឹងនេះជាអញ្ចឹងអាណានិគមសៀមបានធ្វើលើទឹកដីនេះតាំងពីយូរយារណាស់មកហើយដែរប៉ុន្តែខ្ញុំកណាចាំបានខ្លះជាប្រវត្តិសៀមបានតាមការកាប់ទឹកដីខ្មែរលើសុខោតីហើយកាន់កាប់អចូល1208ចឹងទឹកដីនេះសៀមបានដណ្ដើមយើងយូរយារណាស់មកហើយនេះជាប្រវត្តិសាស្ត្រខ្មែរទាំងឡាយត្រូវដឹងអំពីអ្វីខ្លះដែលគេគ្មានសោះហើយគេតាមយកពីយើងទៅត្រូវមកគិតមកពេលបារាំងមកនេះបានប្រគល់មកលើខេត្តចំណាយដែលគេចាប់តាមទៅតាមនេះដល់ប្រទេសក្រុងពេលមើលទីវៀតណាមឆ្នាំ1904ហើយក្រោយមកទៀតទេដូចជាវិស្ការដើមយើងស្រុកនៅជាមួយសៀម1783ម្ដងក្រោមអំណាចរបស់វាបែងហើយត្រឡប់មកវិញដល់ឆ្នាំ1907ទៅវិញហើយពេលនោះឯងដែលបារាំងបានប្រគល់ទឹកដីនេះគាត់ផ្សាយប្រូណាទីស្វាត់នេះរូបនេះរូបនេះសៀមយកទៅឆ្នាំ1783ហើយឲ្យមកវិញនៅឆ្នាំ1907ហើយដែលបារាំងលើកមកផ្សាយប្រូណានេះរូបនេះតែប្រូណាទីស្វាត់រូបនេះដូចជាទឹកគួរឲ្យសំណោះផ្លាស់ទឹកដីយើងដែលគេចេះតែចង់រំលោភហើយសូមខ្មែរទាំងឡាយកុំអត់ភ្លេចប្រវត្តិសាស្ត្រសូមខ្មែរទាំងឡាយរួមទាំងយុវជនទាំងអស់គ្នាសូមចូលរួមថែរក្សាមេត្តាភូមិដ៏ជាទីស្រឡាញ់នេះឲ្យភូមិវងនៅត្រឹមបណ្ចោះ